ការនេះថ្លៃប្រហែល មួយតង់10យន់ ខ្ញុំយកមួយនេះ ចាអរគុណអេបងប្រុសម្នាក់នោះឲ្យលុយនាងតែ5យន់ប៉ុណ្ណោះគេកំពុងតែបោកប្រាស់មនុស្សហើយ ខ្ញុំយកមួយតង មួយតង់10យន់ ណែ ប្រុសស្អានលុយនេះច្រើនពេកហើយខ្ញុំគ្មានលុយអាប់ទេ ក្រែងមើលអត់ឃើញទេ ខ្ញុំមើលមិនឃើញប៉ាត់មែនតែខ្ញុំស្ទាបអសរបាន ឈប់ស្ទាបទៅខ្ញុំទិញផ្ការបស់នាងរាល់ថ្ងៃ ប្រុសស្អានលោកទិញឲ្យមិត្តស្រីលោកមែនទេ ប្រហែលហើយខ្ញុំឲ្យតែនាង អរគុណហើយ ឲ្យខ្ញុំមកតងខ្ញុំជូននាងខ្ញុំជូននាង អរគុណ ខ្ញុំជូននាង ឈប់បាក់ទេ មិនក៏នាងដឹង លោកល្ងងណាស់ព្រោះមានខ្យល់ អូ អឺនាងមានមិត្តប្រុសហើយនៅ បន្ទាប់ពីខ្ញុំជួបគ្រោះថ្នាក់ចរាចរណ៍ធំមួយភ្នែករបស់ខ្ញុំមិនអាចមើលឃើញទេហើយសង្សារខ្ញុំក៏សំបែកគ្នា ចុះភ្នែករបស់នាងអាចព្យាបាលបានទេ ប្រកាសជាបានប៉ុន្តែថ្លៃវះកាត់ថ្លៃណាស់ប្រហែលជាត្រូវការ4សែនប៉ុន្តែខ្ញុំទម្លាប់រស់នៅបែបនេះបានហើយ ខ្ញុំជូននាង អរគុណ ផ្ទះរបស់លោកហ៎បាន35ម៉ឺន 35ម៉ឺនណា ទីតាំងផ្ទះរបស់លោកមិនសូវល្អទេ35ម៉ឺននឹងសមរម្យណាស់ហើយ យល់ព្រម លោកមកហើយលោកមិនបានមកទីនេះយូរហើយ ខ្ញុំជូននាង អរគុណ នៅក្នុងកាតនេះមានលុយ40ម៉ឺននាងយកទៅព្យាបាលភ្នែករបស់នាងទៅហើយរស់នៅឲ្យល្អ តើលោកឈ្មោះអីដែរ លីចាង ខ្ញុំសុំប៉ះមុខរបស់លោកបានទេ ស្រឡាញ់តែខ្ញុំត្រូវចាញ់ត្រង់សង្សារគេ គេមកគេស្និទ្ធព្រោះគេឆ្លោះគ្នាទេខ្ញុំអស់សិទ្ធក្បែរពេលគេត្រូវគ្នា ខ្ញុំទៅវិញហើយ ចង់តែសារភាពចង់រួបរៀបពីដែលមានប៉ុន្តែមិនហ៊ានចិត្តទ្រាំបៀមក៏ប្រញរាចង់ មួយឆ្នាំក្រោយមក បងប្រុសខ្ញុំលើថាស្រីម្នាក់នោះបើកហាងផ្កាមួយសួស្តីលោកត្រូវការផ្កាអីដែរ ផ្កានេះថ្លៃប្រហែល មួយតង់10យន់ភ្នែកនាងទឹកទៅជាសះស្បើយគួរតែសម្រាប់បានច្រើនណាស់ មិនអីទេ អូឲ្យខ្ញុំមកតងមកខ្ញុំជូនទៅនាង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  លេចានលេចានលេចានលោកនៅឯណាខ្ញុំដឹងថាលោកចេញមកលេចានលេចាន បងស្រីបងមិនអាចធ្វើបែបនេះទៀតបានទេបងមិនញ៉ាំអីពីថ្ងៃហើយ បងប្រុសជួយមើលហាងឲ្យបងផងបងត្រូវទៅរកលីចានសួស្តីស្គាល់មនុស្សម្នាក់នេះទេធ្លាប់ឃើញមនុស្សម្នាក់នេះទេខ្ញុំមិនដែលឃើញគេនោះទេលីចាន យ៉ាបែក សុំទោស ប្រិបដាស់ពេទ្យ លីចានតើលោកនៅឯណាសួស្តីផ្កានេះថ្លៃប្រហែលមួយតង់10យន់មួយតង់10យន់ ខ្ញុំជូនទៅនាង បងប្រុសមើលនេះចុះមានគេលក់ផ្កាទៀតហើយលីចានតែបងផឹកខ្ញុំរកលោកឃើញហើយ នាងច្រឡំមនុស្សហើយ ចង់ជួបណាស់ជីវ៉ា ហេតុអីបានជាបងធ្វើបែបនេះបបួលខ្ញុំទៅកន្លែងនោះរាល់ថ្ងៃបងនៅតែរងចាំនាងទៀតមែនទេ ចាប់ នាងមានមនុស្សល្អនៅក្បែរហើយឯងមិនយល់ទេ ដូចគ្នាខ្ទមដួងចិត្តខ្ទមពីងមិនដឹងបកស្រាយបែបណាឲ្យស្ងួនទុកចិត្តការពិត គេមានអ្នកផ្សេងនៅក្បែរឯងមិនយល់ទេ ពីអូនគេជំទាស់ លីចាន គឺខ្ញុំឈ្មោះលីចាអបអរពួកយើងផងពួកយើងនៅជាមួយគ្នាហើយពួកយើងនៅជាមួយគ្នាហើយពួកយើងនៅជាមួយគ្នាហើយ តែបងចង់អ្នកមិនបា កាលគ្រាមុនខំប្រចង់ឲ្យ អបអរពួកយើងផងពួកយើងនៅជាមួយគ្នា ពីបងមិន បងស្រីបើបងនៅតែធ្វើបែបនេះទ្រាំទ្ររួចដែរទេបងសម្រេចចិត្តទៅហើយចុះហេតុអីមកអង្គុយយំរាល់ថ្ងៃទៀត ដែលបងផ្ដល់ក្តីសង្ឃឹមតែពេលនឹងបងដកយកក្តីរំពឹងវិញឲ្យចិត្តនន់ខ្ទមតម្នេញឈឺចាប់ខ្លាំង លីឆានមកណែលីឆានបងស្រីរបស់ខ្ញុំមើលរូបលោកហើយយំរាល់ថ្ងៃ ថាម៉េចជាភូនប្រុសរបស់គេ លោកដឹងហើយថាភ្នែករបស់គាត់ទៅពេជាទេបើនៅតែបែបនេះទៀតខ្ញុំខ្លាចថាភ្នែកគាត់ខ្វាក់មិនខានបងស្រីខ្ញុំនេះណាអូឃើញនាងចេញទៅបាត់ហើយ ចុះនាងទៅណា ទៅតាមនោះ អរគុណខ្ញុំដឹងថានាងនៅណាមួយនេះខ្ញុំជូនទៅនាងនាងច្រឡំមនុស្សហើយស៊ូយេព្រោះតែខ្ញុំមិនអាចប្រាសុភមង្គលឲ្យនាងបានខ្ញុំមានបំណងខ្ញុំមិនស័ក្តិសមជាមួយនឹងនាងទេដូច្នេះនាងគួរតែរកមនុស្សប្រុសដែលស័ក្តិសមជាមួយនឹងនាងជាងខ្ញុំ ប្អូនស្រីឯងត្រូវតែសម្ដែងជាមួយបងទៀតស៊ូយេស៊ូយេស៊ូយេ គ្រួសារអ្នកជំងឺមិននេះមកភ្លើតលោកគ្រួសារអ្នកជំងឺមែនទីខ្ញុំបងប្រុសគាត់បងស្រីលោកត្រូវវះកាត់ភ្នែកបន្ទាន់ហើយគេនឹងអាចមានការភ្លេចភ្លាំងខ្លះព្រោះគេបានដួលប៉ះពាល់ប្រព័ន្ធប្រសាទថាម៉េចភ្លេចភ្លាំងមែនទេចុះពេលណាគាត់អាចជាសះស្បើយឡើងវិញ ស៊ូយេដឹងខ្លួនហើយមែនទេ ចង់ជួបណាស់ លោកជាអ្នកណា ខ្ញុំជាអ្នកនាំនាងមកទីនេះនាងមិនចាំទេ ខ្ញុំមិនស្គាល់លោកទេលោកចេញទៅ ចាប់ ស៊ូយេ ចេះគោរពគេផងយ៉ាងម៉េចហ្នឹងអត់ទេលីចានខ្ញុំទៅរកគេសិន ណែលោកនិយាយអីហ្នឹងមានសម្អាងអីកាលពី2ឆ្នាំមុនទៅ ស្រាយបែបណា អូនប្រុសតើគេជាអ្នកណា ខ្ញុំគឺលីចាន បងស្រីគាត់ក៏បងលីឆាន ហើយឯងឯងជាអ្នកណា ពីអូនគេជំទាស់មិនឲ្យជួបគ្នាមីមេបងស្រឡាញ់អូន គាត់ពេលនេះគឺមានការភ្លេចភ្លាំងខ្លះខ្លះ នាងមិនចាំខ្ញុំទេមែនទេ គ្រូពេទ្យនិយាយថាត្រូវឲ្យគាត់នឹកឃើញរឿងអតីតកាលខ្លះខ្លះទើបអាចជួយគាត់បាន បងដឹងបងប្លែកខំកាល ជួយទិញផងអ្នកនាង ផ្កានេះលក់យ៉ាងម៉េច ប្រុសស្អាតមួយតង10យន់10យន់ណា ឲ្យខ្ញុំមកតងមកឲ្យខ្ញុំមកតងមកឲ្យខ្ញុំមកតងមក ប្រុសស្អាតចិត្តល្អណាស់ខ្ញុំរកតែបែបនេះ នាងឃើញទេ មានអក្សរនៅលើនេះ ឈប់ស្ទីប លោកឃើញទេមានអក្សរនៅលើនេះខ្ញុំអាចដឹងថាក្តាស់ប្រមាណ ខ្ញុំយកមកតងរាល់ថ្ងៃខ្ញុំជូនទៅនាង អរគុណលោកទិញឲ្យមិត្តស្រីលោកមែនទេ មែនហើយខ្ញុំជូនទៅនាងខ្ញុំជូនទៅនាងខ្ញុំជូនទៅនាង ស៊ូយៀនស៊ូយៀន លីចាន តើខ្ញុំជាមិត្តឬជាសង្សារខ្ញុំជាអ្នកណាអ្វីឲ្យប្រាកដព្រោះគ្រប់ពេលគេខូចចិត្ត លីចានឆាប់ឡើងមក តែងតែមានមុខខ្ញុំលួងលោកបែលួងគេយូរយូរចង់ ខ្ញុំចង់ញ៉ាំអាមួយនេះលីចានចុះបងវិញ ខ្ញុំត្រូវចាញ់ អីក៏បានដែរ បងចូលចិត្តមួយនេះញ៉ាំឲ្យច្រើនទេ មកគេស្និទ្ធ ហឹម ព្រោះគេឆ្លោះ ឆ្ងាញ់ណាស់ គ្នាទេខ្ញុំអស់សិទ្ធក្បែរពេលគេត្រូវគ្នាចង់តែសារភាពចង់រួបរៀបពីដែលមានប៉ុន្តែមិនហ៊ានចិត្តទ្រាំវា ស៊ូយៀន ពួកយើងធ្លាប់ស្គាល់គ្នាទេ មិនធ្លាប់ទេ ស៊ូយៀនអូនទៅមុនទៅទៅវិញសិនទៅណា2ឆ្នាំមកនេះខ្ញុំមិនដឹងថាមានរឿងអីកើតឡើងទេតែលោកគួរតែចេញពីនាងទៅខ្ញុំសុំទោសចំពោះនាងផងណាប៉ុន្តែឥឡូវនាងលែងស្គាល់លោកទៀតហើយ នាងបាត់បង់ការចងចាំ នាងត្រូវការជំនួយ ខ្ញុំនឹកឃើញហើយឥឡូវមកទៅនេះភ្លាមមក ខ្ញុំមិននឹកស្មានថាបងជាមនុស្សបែបនេះសោះបងលះបងច្រើនណាស់ខ្ញុំមិនសប្បាយចិត្តតទេសោះបងប្រុស អបអរពួកយើងផងស៊ូយៀនស៊ូយៀនបងសុំទោសស៊ូយៀនបងមិនគួរធ្វើឲ្យអូនខឹងទេ លីចានតែបំផុតអូនរកបងឃើញហើយ